នេះញាតិញោមអារម្មណ៍របស់យើងពេលរដូវកាន់បិណ្ឌអញ្ចឹងអូអារម្មណ៍នៅតែប្រែធ្វើបន់ឲ្យប្រែប្រំខ្លួនខ្លះទៅប្រយ័ត្នធ្លាក់ផ្លូវទៅប្រែដោយគេរឿងអ្នកស្លាប់ទៅយើងមិនដឹងទេតែខ្លាចជាងគេប្រយ័ត្នប្រែទាំងរស់ញោមណាសូមអនុមោទនាអនុមោទនាឈប់និយាយគ្នាអនុមោទនាដល់ម៉ោងស្ដាប់ធម៌នមោធោរតនតយស័កខ្ញុំប្រកាសរណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំជូនពរប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់នៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំព្រះគម្ពីរចាស់គ្រប់ព្រះអង្គបានស្ដាប់ពធទេសនាវេលាកាលនេះទីតោបរង្គធម្មទេសនាងទេសសាមិបន្តបន្តភ្ជាប់អំពីការប្រពន្ធនមស្ការខាងដើមដោយសង្ខេបបែបខ្លីមកប៉ុណ្ណេះក៏ដើម្បីបានឱកាសនឹងសម្ដែងនៅព្រះធម៌ទេសនាប្រគេនជូនជាធម្មទានរសៀលនេះត្រូវជារសៀលថ្ងៃសៅរ៍400ខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី21ខែកញ្ញាឆ្នាំ2024ពិធីបុណ្យនេះគោរពនៅនឹងគេហដ្ឋានអ្នកម្ដាយវែងសមនៅភូមិទនប់ឃុំចំបក់ស្រុកបតីខេត្តកែវម្ចាស់ដើមទានប្រធានអ្នកផ្ដាំបុណ្យមានបាសិកាកឹមសាអ៊ីមត្រៃត្រូវជាបងណាញោមមួយណាដឹងណាបាសិកាកឹមទូចត្រូវជាប្អូនណាញោមទូចរត់ចោលបុណ្យបាត់ណាអ្នកស្រីតឹមម៉ាចនិងស្វាមីសម្រិតគឿនព្រមទាំងកូនកូនបងហ្នឹងមកគូហ្នឹងណាអ្នកស្រីឃីមកញ្ញាហៅម៉ុចនិងស្វាមីងើនតឿព្រមទាំងកូនកូនសាធុឈ្មោះកញ្ញាបុរសដល់ពេលហៅមិនហៅម៉ុចកាអាម៉ាចអាម៉ុចអាម៉ាចអាម៉ៃអីចឹងទៅមិនទៅម៉ុចវិញកាឆ្លោះពេលហៅម៉ុចម៉ុចកាចិត្តដល់ជ្រូកធាត់គេហៅមិនហៅធាត់ណែកញ្ញាតឹមម៉ាឡាសាធុ
ណាអស់លោកអ្នកទាំងអស់គ្នាបានរួបរមគ្នាជាឯកច្ឆន្ទផ្ដើមប្រារព្ធធ្វើនៅពិធីបុណ្យគម្រប់100ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះអ្នកម្ដាយវែងសមរនិងខួបគម្រប់5ឆ្នាំឧទ្ទិសកុសលជូនដល់លោកឪពុកទេពឃីមហៅគ្រុឌព្រមទាំងញាតិទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយអស់លោកអ្នកទាំងអស់គ្នាជាម្ចាស់សទ្ធាបានជ្រះថ្លារតនីនិមន្តអាត្មាភាពដើម្បីបានសម្ដែងនៅពធម៌ទេសនាជាធម្មទាននៅក្នុងកម្មវិធីបុណ្យនេះហើយសុខសប្បាយទាំងអស់គ្នាទេណាញាតិញោមអ្នកខាងទំនប់យើងកូនចៅពាក់លុយធនាគារអីសងរួចអស់នៅនៅឯពាក់តកូនចៅឯញាតិញោមអត់ជាពាក់ឯណាតើជាអត់ទេប៉ុន្តែកូនចៅគេអ្នកជាពាក់យើងអ្នកបាក់ចិត្តអាត្មាជួបយាយម៉ាន់ណាឯងសួរគាត់ទៅមិនទៅសុខសប្បាយទេគាត់ថាបាក់ចិត្តសួរបាក់ចិត្តរឿងអីរឿងទនីគាហ្នឹងឯងលោកគុណខ្ញុំឯងទៅខ្ចីលុយទៅអីចំណាស់ហ្នឹងហើយពីទនីគាអត់ទេកូនគេអ្នកខ្ចីអាកូនគេអ្នកខ្ចីនោះឯងនេះអ្នកកើតទុកអឺនឹងធ្វើម៉េចយើងម៉ែអូខេវាតែចឹងណាញោមណែអើពេលកូនបោបានសុខទៅក៏ញញឹមញញែមសប្បាយរីករាយទៅពេលទៅកូនធនីកើតទុកនោះយើងក៏កើតទុកជាមួយកូនទៅអើកូននឹងទៀតពាក់លុយនីគាព្រមប្រឹងសងគេទៅគិតតែល្អូឲ្យតែម៉ែអូដឹងបាទណាឡើយនេះដើម្បីកុំឲ្យខាតពេលវេលាដោយអាកាសធាតុមិនសូវអំណោយផលព្រោះមេឃកំពុងតែងងឹតហើយធ្លាក់រលឹមមកស្រិចស្រិចប្រពេចប្របាច់គួរសមប៉ុន្តែការធ្វើបុណ្យធ្វើម៉េចយើងមិនដឹងថាថ្ងៃនេះវាភ្លៀងទេគាត់ណថាបន់បន់ធ្វើម៉េចកុំឲ្យថ្ងៃហ្នឹងវាភ្លៀងបន់ចេះបន់មិនមែនទេញោមណាតែការបន់វាមិនមែនចេះតែបានតាមចិត្តរបស់យើងទេវាមានតែស្រួលតាមហ្នឹងទៅអាត្មាសំដែងធម៌ទេសនាច្រើនកន្លែងហើយពេលដែលតើទេសនាវាចំថ្ងៃអត់ភ្លៀងចឹងទៅញាតិញោមគាត់បញ្ចោថាឯងគុណមានរាសីល្អណាបនខ្ពស់ណាថ្ងៃបនកណ្ណាដូចមេឃរាំងល្អមែនតើចឹងដល់ពេលទៅចំអាបនពេលភ្លៀងតែគុណអើយដោយសារបារមីតែគុណនឹងត្រជាក់ត្រជុំល្អណាកាត់សាប់សាប់ទៅលោកងាប់ទាំងគេបញ្ចោអពេមេឆ្លាស់គេថាយើងល្អអពេមេភ្លៀងទៅគេថាគុណមកហ្នឹងធ្វើឲ្យគេត្រជាក់ត្រជុំ
ចឹងក៏ចឹងទៅចេះសម្រួលអារម្មណ៍ណាញោមណាចេះសម្រួលអារម្មណ៍តាមការប្រែប្រួលរបស់ធម្មជាតិព្រោះអីព្រោះយើងរាល់ថ្ងៃរស់នៅជាមួយធម្មជាតិសំបីតែចិត្តរបស់យើងសំបីតែរាងកាយរបស់យើងជីវិតរបស់យើងហ្នឹងក៏វាត្រូវប្រព្រឹត្តតាមធម្មជាតិវាជាធម្មជាតិការប្រែប្រួលនឹងការជួបសុខជួបទុក្ខក៏ជាធម្មជាតិរបស់ជីវិតការឈឺការប្រែប្រួលនៃរាងកាយក៏វាជាធម្មជាតិគេណាញាតិញោមណាអញ្ចឹងយើងសម្រួលទៅតាមហ្នឹងទៅបើយើងរស់នៅជាមួយនឹងធម្មជាតិហើយយើងចេះតែប្រឆាំងនឹងធម្មជាតិចេះតែមិនពេញចិត្តនឹងធម្មជាតិតវ៉ាជាមួយធម្មជាតិអាហ្នឹងក៏វាអត់បានសុខអីដែរបាទឥឡូវនេះអាត្មានឹងលើកឡើងនៅពធអនុឡោមទៅតាមកម្មវិធីបុណ្យដែលអស់លោកម្ចាស់ទៀនលោកបានលះបង់នៅទ្រព្យសម្បត្តិនិងកម្លាំងកាយចិត្តនឿយហត់ក្នុងការរៀបចំឲ្យកើតទៅជាបុណ្យនេះឡើងគឺក្នុងវត្ថុបំណងដើម្បីបាននៅកុសលក៏ទៅជូនទៅដល់បុព្វការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខធម្មតាយើងអ្នកកាន់ពុទ្ធសាសនាគឺទោះបីជាមាតាបិតាលោកបានស្លាប់បាត់បង់ចាកចោលកូនចៅប្រុសស្រីទៅកាន់លោកដតីទៅកាន់កំណើតឬក៏ភពដតីមិនថាយូរក្តីឆាប់ក្តីក៏ពិតមែនហើយទាំងដែលយើងមិនដឹងថាពេលនេះម៉ោងនេះម្ដាយយើងឪពុកយើងគាត់កើតជាអីយើងអត់ដឹងទេចាឥឡូវហ្នឹងលោកយាយម៉នក្តីលោកតាគ្រុតក្តីគាត់ដែលស្លាប់ទៅ100ថ្ងៃហើយ5ឆ្នាំហើយគាត់ទៅកើតជាអីក៏យើងអត់ដឹងមែនទេញាតិញោមណាមានញាតិញោមណាដឹងទេក៏អត់ដឹងទេដែលអាចដឹងបានតើតែពុទ្ធវិស័យតើព្រះអង្គដឹងអំពីចុតិនិងបដិសន្ធិរបស់សត្វនៅក្នុងសង្សារវដ្តបានដោយឡែកបថុជនដែលបាត់បង់ដោយអវិជ្ជាគ្មាននៅទបចក្ខុគឺមិនអាចដឹងអំពីកំណើតរបស់សត្វដែលស្លាប់ហើយទៅកើតនៅកន្លែងណាកើតជាអ្វីគឺអត់បានដឹងទេតែអ្វីដែលយើងចេះអ្វីដែលយើងដឹងតាមរយៈការសិក្សានិងការរៀនសូត្រនៅក្នុងពុទ្ធសាសនាគឺយើងដឹងច្បាស់ណាស់ថាទោះបីមាតាបិតារបស់យើងគាត់ស្លាប់ទៅក៏ពិតមែនប៉ុន្តែគាត់នៅតែជាអ្នកមានគុណរបស់យើងដែលគុណនេះ
អាចតាំងនៅបានព្រោះអាស្រ័យនៅទឹកចិត្តកតញ្ញូកតវេទីមានមโนសញ្ចេតនាដ៏ជ្រាលជ្រៅពោលគឺសេចក្តីស្រឡាញ់ចំពោះមេដាបេដានោះតាមរយៈអំពើល្អដែលមេដាបេដាបានធ្វើចំពោះកូនរួចទៅក៏ដឹងនៅភារកិច្ចតួនាទីរបស់ខ្លួនថ្វីត្បិតណាដែលលោកស្លាប់ទៅហើយប៉ុន្តែក្តីស្រឡាញ់និងមโนសញ្ចេតនារបស់យើងនៅមានចំពោះលោកណាតាមរយៈធម៌កតញ្ញូនឹងឯងអញ្ចឹងបុណ្យកុសលក៏ចម្រើនទៅតាមនឹងដែរព្រោះអីព្រោះបុណ្យកុសលគឺសម្រេចនៅលើចិត្តតើតើមានចិត្តចិត្តហ្នឹងចិត្តអីខ្លះចិត្តជ្រះថ្លាចិត្តសទ្ធាឃើញទេញាតិញោមចិត្តជ្រះថ្លានឹងគឺជ្រះថ្លាក្នុងអំពើដែលជាមហាកុសលហើយចិត្តសទ្ធានឹងគឺសទ្ធាជឿទៅលើគុណមេដាវិតាជឿទៅលើផលនៃអំពើល្អដែលយើងបានធ្វើហើយមួយទៀតក្នុងពុទ្ធសាសនាបង្រៀនយើងឲ្យដឹងថាសត្វលោកដែលស្លាប់ទៅហើយមិនមែនផុតកំណើតមិនមែនអស់ជាតិអស់ភពទេព្រោះជាបឋជនអ្នកដែលបាត់បង់ជីវិតហើយមិនមានភពមិនមានកំណើតថ្មីទៅទៀតវាលែងតែព្រះអរិយបុគ្គលស្របបានទេញាតិញោមដូចញោមអ្នកអង្គុយកៅអីស្របបានទេអ្នកដែលបាត់បង់ជីវិតហើយមិនកើតទៀតណាលុះត្រាណាតែព្រះអរិយបុគ្គលដែលលោកបានប្រហាបង់នៅអវិជ្ជាតណ្ហាដោយអរហត្តមគ្គញាណអវិជ្ជាតណ្ហានឹងឯងដែលជាមេភពមេកំណើតនាំសត្វឲ្យកើតនៅក្នុងកំណើតផ្សេងផ្សេងពីគ្នាបាទបានទេញាតិញោមក៏ព្រះពុទ្ធក្តីព្រះបច្ចេកពុទ្ធក្តីព្រះអរហន្តាខេណាស្រាប់ក្តីដែលលោកកសាងសន្សំនៅបុណ្យនិងបារមីគ្រប់ជាតិគ្រប់កំណើតទាំងអស់ដើម្បីឲ្យបាននៅទីបំផុតនៃជាតិបាទពាក្យថាទីបំផុតនៃជាតិហ្នឹងគឺលែងឲ្យមានកើតត្មងញាតិញោមញាតិញោមអើយបាទទីបំផុតនៃជាតិហ្នឹងគឺលែងមានកំណើតត្មងណាដោយភ្លើងទៀនដែលយើងផ្លុំពលុតវាទៅគឺថាលែងឆេះទៀតទុកចោលយ៉ាងណាក៏ដោយក៏វាលែងឆេះអូព្រះអរិយបុគ្គលអញ្ចឹងដែលឈ្មោះថាព្រះអរិយបុគ្គលបាននៅទីបំផុតនៃជាតិគឺលោកលែងកើតក្នុងកំណើតថ្មីហ្មងជាមនុស្សក៏លែងកើតជាទេព្រះក៏លែងកើតជាព្រំក៏លែងកើតបាទគឺផុតហើយដោយសារអីដោយសារបានផ្ដាច់បងចោលនៅអវិជ្ជានិងតណ្ហាដោយអរហត្តមគ្គញាណ
បើយើងនិយាយពីផលបុណ្យឬបារមីថាគ្រប់ហើយពេញហើយបរិបូរហើយបើពេលហ្នឹងលោកលែងត្រូវការបុណ្យអីទៀតណាលែងត្រូវការបុណ្យណាអត់មានចាំបាច់យើងឧទ្ទិសបុណ្យថ្វាយព្រះអង្គអីទៀតទេអត់ទេដោយតែយើងធ្វើបុណ្យរាល់ដងរៀបចង្ហាន់ព្រះអីទាំងអស់ហ្នឹងមិនមែនដើម្បីឧទ្ទិសបុណ្យថ្វាយព្រះទេណាញោមណាក្រានតែជាការបូជាដោយសេចក្តីជ្រះថ្លារបស់យើងចំពោះព្រះគុណរបស់ព្រះអង្គដែលបានត្រាស់ដឹងហើយសម្ដែងធម៌ចង្អុលបង្ហាញផ្លូវដល់យើងតែប៉ុណ្ណោះតែមិនមែនដើម្បីឧទ្ទិសថ្វាយព្រះអង្គឡើយបុណ្យវិសាខបូជាបុណ្យមាឃបូជាបុណ្យអាសាឡហៈបូជាជាដើមក្តីក៏គេមិនដែលធ្វើដើម្បីឧទ្ទិសកុសលថ្វាយព្រះដែរអត់ទេឲ្យលោកមកអនុមោទនានៅបុណ្យកុសលពីយើងជាពុទ្ធបរិស័ទទាំងគ្រហស្ថទាំងបព្វជិតដែលបានបំពេញឲ្យដូចដែលយើងធ្វើជូនចំពោះមេដាបេដាតែម្ដងក៏អត់ដែរព្រោះលោកអត់មានជាតិកំណើតដែលត្រូវប្រើប្រាស់អាស្រ័យនៅបុណ្យនេះទេបុណ្យលោកគ្រប់ហើយតែដែលឡែកមេដាបេដាយើងណាញោមមិនថាម្ដាយញោមឪពុកញោមម្ដាយអាត្មាឪពុកអាត្មាទេសត្វតែបុណ្យអត់តន់គ្រប់ទេហើយសត្វតែមិនតន់បានផ្ដាច់បងចោលនៅអវិជ្ជាតណ្ហាដោយអរហត្តមគ្គញាណឯណាទេអត់ទេនៅជាបឋមជនអញ្ចឹងក្រោយពីស្លាប់ទៅអត់តន់ចប់ទេណាញោមណាបាទអត់ចប់ទេទាំងអ្នកស្លាប់ទៅហើយក្តីទាំងញោមទាំងអាត្មាដែលយើងនៅរស់ក្តីក្រោយពីស្លាប់ទៅអត់ចប់សោះស្លាប់វាក្រានតែជាការរលត់ទៅនៃនាមធម៌ហើយនឹងរូបធម៌ប៉ុណ្ណោះដែលថាអស់អាយុពីលោកនេះទៅកាន់លោកកមុខវាក្រានតែជាការផ្លាស់ប្ដូរនៅអត្តភាពតែប៉ុណ្ណោះតែនៅមានអវិជ្ជាហើយនឹងតណ្ហាដែលជាមេកំណើតគឺជាអ្នកបង្កបង្កើតនៅកម្មផ្សេងផ្សេងហើយធ្វើឲ្យកំណើតរបស់សត្វនឹងប្រព្រឹត្តទៅតាមកម្មកម្មំពិជាំងមានកម្មជាពូជតើបានទេញាតិញោមក៏មានកម្មជាពូជជាកំណើតនាំឲ្យកើតបើកម្មជាអកុសលប្រព្រឹត្តទៅដោយអំណាចនៃលោភៈជាហេតុទៅកើតប្រែតចឹងទៅបើកម្មជាអកុសលប្រព្រឹត្តនៅអំពើនោះព្រោះតោសៈជាហេតុទៅកើតនរកទៅបើសិនជាអកុសលកម្មនោះប្រព្រឹត្តដែលមាននៅមោហៈជាហេតុទៅកើតអសរកាយទៅកើតតិរិឆានទៅឃើញទេញាតិញោមហើយបើសត្វលោកនោះជាកល្យាណបុថុជនមានហេរេអតបៈចេះខ្មាស់បាបចេះខ្លាចបាបជាបុគ្គលមានសទ្ធាជឿកម្មជឿផលហើយក៏ប្រົບយកនៅទានសលភាវនាមកដាក់ទុកក្នុងចិត្តប្រព្រឹត្តជាប្រចាំថ្ងៃ
រួចហើយលះបង់នៅសេចក្តីកំណាញ់ធ្វើទានចេះផ្សាយនៅមេត្តាធម៌ប្រព្រឹត្តអំពើល្អជារឿយរឿយទៅកុសលកម្មដែលបុគ្គលបានប្រព្រឹត្តធ្វើហើយទៅតាមកម្លាំងនៃកម្មដែលខ្លួនបានធ្វើក៏ស្លាប់ពីជាតិមួយទៅកើតកន្លែងមួយទៀតបាននៅសុគតិភពទៅស្ទេចទួចស្ដួចស្ដើមបានមកកើតមនុស្សវិញទៅបើមនុស្សនឹងហើយត្រឹមតែថាជាអ្នកមានបុណ្យតិចតួចបានតែមនុស្សប៉ុន្តែខ្វះរូបខ្វះសម្បត្តិខ្វះទ្រព្យធនខ្វះប្រាជ្ញាស្មារតីហើយបើមានជាប់កម្មពៀវិរិយពី10ជាតិមុន20ជាតិមុនដែលត្រូវសោយផលនឹងទៅទៀតក៏វាខុសផ្លែកពីគ្នាទៅទៀតទៅណាកើតមកក្រីក្រលំបាកតោកយ៉ាវេទនាខ្លះក៏ឈួតលីលាខ្លះក៏មានរោគច្រើនខ្លះក៏មានទុកច្រើនខ្លះក៏រូបសម្បល់អាក្រក់ខ្លះពីការពីរាអីចឹងទៅតាមពីវិរិយដែលខ្លួនបានកសាងឃើញទេញាតិញោមណាអើបើណាគេបន់ខ្ពស់ទៅគេកើតក្នុងមនុស្សដែរតែជាប្រភេទមនុស្សបន់ច្រើនដូចញាតិញោមធ្លាប់ឃើញគេខ្ពង់កាំងរស់នៅជីវិតគេល្អប្រសើរញោមតែងសរសើរគេថាអូគេបន់ខ្ពស់ណាស់ណោះឃើញទេញាតិញោមណាញាតិញោមគេបន់ខ្ពស់ណាស់គេសំណាងណាស់គេកើតមកគេមានទ្រព្យគេមានសម្បត្តិគេរស់ស៊ីចេះតែមានចេះតែបានគេរៀនសូត្របានប្រសើររៀនសូត្របានច្រើនដល់គេបានកូនប្រសាស្រីកូនប្រសាប្រុសត្រឡងមកគេសាតណៈខ្ពង់ពោះមានតណៈមានយសស័កមានតួនាទីដូចគ្នាណាពាក្យចាស់យើងធ្លាប់និយាយមួយថាឆ្នាំងណាក្របនឹងធ្លាប់លឺញាតិញោមអានឹងនិយាយសម្រាប់ប្តីប្រពន្ធនេះដែលសម្គាល់ទៅតាមចរិតបើប្តីអ្នកលបែងប្រពន្ធមកលបែងដែរគេថាឆ្នាំងណាកំហប់ហ្នឹងបើសិនជាប្តីអ្នកផឹកបានប្រពន្ធមកប្រកែផឹកដែរយើងថាអឺអានឹងឆ្នាំងណាកំហប់ហ្នឹងបើសិនជាបានប្តីមកប្រកែបំផ្លាញឲ្យប្រពន្ធនោះក៏វាអត់ចេះទុកដាក់អានឹងឆ្នាំងណាកំហប់ហ្នឹងតើលាប់លើដែរញាតិញោមបាទហើយពាក្យមួយទៀតដែលនិយាយសម្រាប់ក្នុងសភាពបែបហ្នឹងគេថាម៉េចទេគេថាអីរត់រខ្វាក់តមៈរត់រតបៈសាមហ្នឹងអូនាងរត់រអ្នកអឺលខាតលៈរត់រអតបៈសាចឹងហីបាទពាក្យហ្នឹងអាត្មាលើចាស់ចាស់និយាយនាងរត់រអ្នកហ្នឹងគឺថាឲ្យតែឃើញតែប្តីប្រពន្ធណាទៅសេរីដូចគ្នាយើងច្រើនតែនិយាយចឹងបាទបើថាខ្ជិលខ្ជិលអស់គ្នាបាទព្រឹកឡើងគេអ្នករស៊ីគេឡើងតាំងម៉ោង4ឯងម៉ោង8អត់មានអាណាដាស់អាណាចេញពីមុំងំមកឈឹងលឹមឡើងមានអីស៊ីហ្នឹងមានម៉ានស៊ីមិនហ្នឹងមានកូន3 4ដែរឯងទៅរៀនក៏ទៅទៅអញឯងទៅក៏ហើយទៅអាប្តីក៏មិនទឿនអាប្រពន្ធក៏មិនទឿអត់ខ្វល់អាហ្នឹងគេថានាងរត់រអ្នក
ស្រីខាតលក្ខរត់រកប្រុសតបអង្សាបានន័យថាស្រីអត់កំណាតអត់មានរយៈរត់រកប្រុសកំជិលខ្ជិលច្អោសល្ងងខ្លៅអញ្ចឹងឯងខ្ញុំណាបាទនឹងនិយាយនៅក្នុងសភាបែបហ្នឹងតែណែយើងនិយាយក្នុងចំណែកល្អគេអ្នកមានបុណ្យរអ្នកមានបុណ្យដូចគ្នាឃើញណាញោមហ៎តើកោគេខ្ពងខ្ពស់គេរបានអ្នកខ្ពងខ្ពស់ដូចគ្នាអាហ្នឹងបើយើងនិយាយតាមទម្លាប់ដែលយើងមើលប៉ុន្តែដល់យើងនិយាយនៅក្នុងរឿងកម្មផលគេកសាងបុណ្យមកវាអញ្ចឹងកើតមកក្នុងកំណើតមនុស្សវាមិនមែនទេឲ្យតែមនុស្សវាសិតតែស្មើគ្នាទាំងអស់ទេចឹងណាមនុស្សវាមានល្អវាមានអាក្រក់វាមានល្ងង់វាមានចេះវាមានស្អាតវាមានមិនស្អាតវាមានមានមានក្រមានអាយុវែងមានអាយុខ្លីមានរោគតិចមានរោគច្រើនមានយុសៈតិចមានយុសៈខ្ពង់ខ្ពស់មានកិត្តិយសល្បីល្បាញមានឈ្មោះថោកទាបវាខុសគ្នាចឹងហ៎បងចឹងបានលោកចែកសម្បត្តិនៅក្នុងកំណើតទាំងអស់ហ្នឹងក៏សម្បត្តិទាំងឡាយ3យ៉ាងសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានឃើញទេញាតិញោមអ្ហ៎ធ្លាប់លើលោកអាចារ្យឲ្យពរឲ្យញោមជួបសម្បត្តិ3ហ៎ធ្លាប់ឯងធ្លាប់ចាស់សម្បត្តិដេរិឆានសម្បត្តិនរកសម្បត្តិប្រែតហ្នឹងមានទេអត់មានទេទីនោះអត់មានដែលត្រូវសោយសម្បត្តិទេគឺសោយតែទុកណាណាធ្វើកម្មណាសោយផលនៃខ្លួនដែលបានធ្វើកើតចេញពីកម្មដែលខ្លួនធ្វើនោះទៅកើតនរកក៏ផ្សេងផ្សេងពីគ្នាសត្វនរកខ្លះត្រូវបានគេចាប់ឲ្យឡើងដើមរកាដែកមានស្រីមានប្រុសឃើញខ្ញុំធ្លាប់លើចាស់ចាស់តំណាលហ៎ហើយមានឆ្កែដេញខាំ7-8អាឆ្កែហ្នឹងក៏សត្វនរកដែរណាញោមមិនមែនឆ្កែស្រុកឆ្កែភូមិយើងដែលញោមធ្លាប់អញ្ចឹងហ៎មិនមែនទេញាតិញោមបើអាខាងក្រោមទៅឆ្កែដេញខាំទៅអាខាងលើមានថ្មាតចឹកពីលើមកឡើងដើមរកាដែកឈាមហូរពេញខ្លួនហើយនឹងសកម្មទាញខ្ញុំកម្មទាញហើយនឹងទោសទៅពីអីខ្ញុំដឹងហ៎អូយាយច្បាស់មកជាពិសេសគឺអ្នកធ្លាប់គេយកប្តីបាត់មែនទេអ្នកណាធ្លាប់បាត់បង់ប្តីអូជឿច្បាស់ណាស់ហើយដាក់ទំនាយគេងែងយកប្តីអញរួចឡើងដើមអាកាដែកឲ្យចុះរសាមិនដាក់ទំនាយទេកុំទៅដាក់ទំនាយគេនាំកើតបាបទៀតតើបនធម្មានយកដំណឹងបើការពារផងបើលើមិនបានទេដីខ្លះនៅក្នុងមុំមួយពុនប៉ុណ្ណោះចិត្តនៅស្រីស្នេហ៍តាមឆាតតាមអីណាណោះការពៀផងយ៉ាត់យ៉ែងផងប្តីមិនមែនជាដល់រោបានដូចទិញមាសទិញតោទេនេះប្រាប់អ៊ីអ៊ីទេតោះប៉ុន្តែពូពូចឹងដែរយ៉ាត់ពុនដែរណា
ពួកម៉ាយ៉ានេះល្បីអាអូ Facebook ទៅឃើញតែរឿងពុនទៅណាទៅណីក្បត់ប្តីអាហ្នឹងក៏លើការដៃដែរណាអូស្រីណាយកប្តីគេក៏ឡើងអាការដែកប្រុសណាយកប្រពន្ធគេក៏ឡើងអាការដែកហើយរឿងហ្នឹងមិនមែនរឿងប្រឡាចបំភ័យមនុស្សឲ្យខ្លាចទេណារឿងមែនតែនណាញោមអើរឿងពិតណាដល់តែពេលទៅកើតនៅនរកហ្នឹងគឺវាទៅហ្នឹងហ៎វាទៅកើតតែអញ្ចឹងមែនណានេះបាបកម្មមួយផ្នែកនរកដែរប៉ុន្តែនរកមួយផ្នែកអញ្ចឹងទៅមួយទៀតសត្វនរកដែរប៉ុន្តែជាប្រភេទសត្វនរកនៅនៅក្នុងទឹកផ្ទះតុងដែងដែកចុះឡើងចុះឡើងភ្លើងឆេះពីក្រោមផងទឹកកពុះហើយមើលទៅផ្លឹបផ្លើមផ្លឹបផ្លើមរងទុកស្រែកទាំងយប់ទាំងថ្ងៃអាហ្នឹងកើតចេញទៅពីអីញាតិញោមដឹងហ៎កើតចេញទៅពីប្រភេទមនុស្សមច្ឆាតថេមិនជឿកម្មមិនជឿផលហើយបទុសសរាយចំពោះអ្នកមានសិលបទុសសរាយចំពោះពុទ្ធរូបវាយដំច្រំធៈម្ដាយឪពុកដែលជាអ្នកមានគុណទៅហ្នឹងទៅកើតបើប្របានឯងញាតិញោមនឹងប្រភេទសត្វនរកមួយប្រភេទទៅនៅណាស្រាលពីនរកបន្តិចមកនេះមកប្រែតប្រែតហ្នឹងលើនរកបន្តិចឯងញោមណាបាទប៉ុន្តែក្នុងសัตว์កំណើតប្រែតហ្នឹងក៏អត់មានសម្បត្តិអីត្រូវសោយដែរក្នុងកំណើតប្រែតនេះក៏មានច្រើនប្រភេទប្រែតទៅទៀតនេះញាតិញោមអារម្មណ៍របស់យើងពេលរដូវកាន់បិណ្ឌអញ្ចឹងអូអារម្មណ៍នៅតែប្រែតធ្វើបន់ឲ្យប្រែតប្រំខ្លួនខ្លះទៅប្រយ័ត្នធ្លាក់ផ្លូវទៅប្រែតដូចគេរឿងអ្នកស្លាប់ទៅយើងដឹងទេតែខ្លាចជាងគេប្រយ័ត្នប្រែតទាំងរស់ញោមញាតិញោមប្រយ័ត្នណាប្រែតទាំងរស់ហ្នឹងមានន័យថានៅកំណើតជាមនុស្សទេប៉ុន្តែប្រព្រឹត្តធ្វើនៅអំពើប្រែតຕົកស្រេចហ្នឹងហើយដែលស្លាប់ទៅទៅកើតជាប្រែតប្រែតមានប្រភេទប្រែតប្រែតខ្លះកើតមកកញ្ចក់វែងវែងឲ្យស្រួចស្រួចហើយអត់មានឃ្លានអីទេមានមហូបមានអាហារច្រើនមែនអត់ឃ្លានទេឃ្លានតែសាច់ខ្លួនឯងទេបើឃ្លាននោះឃ្លានស្រេកបើមិនបានស៊ីសាច់ខ្លួនឯងនៅមិនសុខហ៎ដូចញោមចាំហូបអីមួយខ្លាំងបើមិនបាននៅមិនសុខបានអីក៏វាអត់ឆ្ងាញ់ដូចអាបានអាហ្នឹងញោមធ្លាប់ហ៎នេះឧទាហរណ៍អញទៅនឹកឃ្លានស្លោស្លោកកោមិនទេស្លោកោស្នោតគេស្លោបើហើយហូបដូចឆ្ងាញ់និយាយតែអារម្មណ៍ពេលហ្នឹងញោមញោមធ្លាប់អត់ចឹងគេឆាតកួនអីក៏ឆ្ងាញ់គេស្លោមជូរសដែកគួរអីក៏ឆ្ងាញ់គេឆាមសួរអីក៏ឆ្ងាញ់គេធ្វើលុកឡាក់អីក៏ឆ្ងាញ់ដល់ពេលកូនមើលទៅឃើញម៉ែល្អូញឹកពេកឆ្លោកោថោតឲ្យហឺអាហ្នឹងអញតែប៉ណ្ណេះអស់ចិត្តហើយអញនិយាយខ្លះថាអឺតែប៉ណ្ណេះងាប់ទៅអស់ចិត្ត
ដល់ថ្នាក់ហ្នឹងទៀតឆ្ងាញ់ពេកបាទហ្នឹងមនុស្សយើងទេណាណាចឹងកំណើតប្រែតហ្នឹងគឺថាកម្មនឹងវិចិត្រឲ្យឃ្លានតែសាច់ខ្លួនឯងពេញចិត្តទៅនឹងសាច់ខ្លួនឯងណាបើមិនបានសាច់ខ្លួនឯងបរិភោគទៅតែបន្តិចទេគឺនុកក្តៅក៏ហល់ក៏ហើយនៅមិនសុខមករួចទៅក៏យកដៃដែលមានកញ្ចក់វែងៗហ្នឹងខ្វាសាច់ខ្លួនឯងហត់គ្រូបទៅរៀងឆ្អែតបន្តិចស្ងប់ចិត្តបន្តិចឃ្លានទៀតអាសាច់ដែលខ្លួនឯងខ្វេះផត់មកហ្នឹងវាដោះមកវិញមកកម្មឯងខ្ញុំកម្មណាបើកម្មចាត់ចែងហ្នឹងហេតុហ្នឹងសួរថាទោសទៅពីអីអញ្ញាតញោមណាដឹងទោសទៅពីអីខ្លះប្រាប់មកញោមណាដឹងជូនណែភេសជ្ជៈបាកាសមកកំប៉ុងទុកញ៉ាចៅហើយបើមិនចង់បើមិនខ្លាចទាំងនោមប៉ែមនេះហូបខ្លួនឯងដឹងទោសទៅពីអីហេអត់ទេខោហើយដីពុនគេឡើងការដៃហើយណាកើតទៅប្រែតស៊ីសាច់ខ្លួនឯងនេះវាកើតចេញតែពីការកេងប្រវាញ់លោបលន់បើអារឿងភ្នែកចេញអារឿងកំប៉ុងបុកកូនអារឿងលក់ដោបោកកុហករបស់ហួសដលេចេះតែលក់ទិញប៉ុណេះថាប៉ុណ្ណោះអារឿងដីស្រែជាប់គ្នាបន្តិចបន្តួចកេងប្រវាញ់គ្នាលួចយកបោះគេភ្លឺស្រែជាប់គ្នាមួយឆ្នាំចាប់បន្តិចមួយឆ្នាំច្រឹបបន្តិច10ឆ្នាំបាន5អាមក៏បាន5អាមដេកពេតងាប់បាត់ទូលដៃចាស់ចាស់ទៅទៅរែកទូលយកទៅឃើញទេអាដីហ្នឹងកើតមកអត់យកមកហ្នឹងបើអាកាដបងឡាយភ្លឺមួយហ្នឹងដើមថ្នោតនៅចំកដាលភ្លឺហ្នឹងវាសំណុកចំណាំអាខាងនេះបោះគេអាខាងនេះបោះឯងបើដល់5ឆ្នាំក្រោយមកស្អើទៅដើមថ្នោតរត់មកនៅក្នុងស្រែបោះខ្លួនឯងភ្លឺទៅនៅក្នុងស្រែគេបានឆ្ងល់ចំចាស់ស្រែគេឆ្ងល់អាខ្លះគេអត់លោកគេអត់ចាប់បារម្ភណាបើម្ចាស់ស្រែម្ចាស់ដីខ្លះគេមិនសូវខ្វល់គេមានបណ្ណាធ្វើប៉ុណ្ណឹងចេះធ្វើទៅចេះរស់តាមតណាទៅគេខ្លាចបន់ខ្លាចបាបហើយម្យ៉ាងទៀតអ្នកខ្លះគេខ្ជិលឆ្លោះហ្មងបើអ្នកចិត្តខាងយើងខ្លះហ្នឹងក៏ស្មានថាគេខ្លាចយើងគេអន់ណាគេខ្ជិលឆ្លោះមួយយើងគេຕົកមុខរាប់គ្នាគេຕົកមុខហៅគ្នាគេខ្ជិលហ្មងសន្តានលើខ្លះចឹងហ្មងគេគិតចឹងបានណាស់ខ្លះអត់ទេបានឃើញគេគិតចឹងហូពូតហ្នឹងមានមួយអញឯងធ្វើម៉េចក៏បានគិតទៅលោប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 ច្រាប់វើច្រាប់ច្រាប់វើច្រាប់ដល់ទៅ5ឆ្នាំ6ឆ្នាំដើមណោតរត់មនោស្រ័យឯងទៅដើមណោតចេះដើរញោមណែឃើញដើមណោតចេះដើរញោមជឿអត់អីអត់ឯណាដំណោតព្រមសួរចេះដើរដំណោតនៅជាប់ព្រំបតុលអ្នកលោបលន់ណានឹងមួយក៏ទៅកើតប្រភេទប្រែតស៊ីសាច់ខ្លួនឯងដែរអ្នកលក់ដោរបស់របរអីវ៉ាន់ហ្នឹងណាលក់ដោរអ្នកភេសជ្ជៈទឹកខារបោលក់មីលក់នំស្អីស្អីដែលមានដីលេមើលទៅហេអានេះហួសដីលេ
យកបោះចោលស្ដាយតិចមកសលុយយើងយកទៅបន្លំដាក់លក់វិញទៅអាហ្នឹងឯងសត្វតែតកាលប្រភេទប្រែតស៊ីសាយខ្លួនឯងដែរកេងភ្នែកអញ្ជីង1គីឡូ10ខាំក៏ឈឹងអូណាទិញទៅហ្នឹងបាន9ខាំកន្លះឃើញទេញោមអូអាហ្នឹងឯងញោមក៏តកើតហ្នឹងដែរឆ្ងាញ់ហើយបានហើយបច្ចុប្បន្ននេះចំណេញហើយប៉ុន្តែតកើតនឹងឯងណាញាតិញោមណាហាតកើតពីណាទៀតអ្នកកាន់ច្បាប់តែបំពេញលើច្បាប់ជាអ្នកកាត់ក្តីតែគេសោកលុយសោកកាក់ស៊ីសំណូកសោកប៉ាន់ឬក៏ខ្សែស្រឡាយអាអ្នកខុសទៅត្រូវអាអ្នកត្រូវទៅខុសអាហ្នឹងក៏តកើតអាប្រែតស៊ីសាយខ្លួនឯងហើយនឹងសត្វទៅចេញពីលោភៈទាំងអស់បើធ្ងន់ទៅនរកសិនអស់អាយុពីនរកបានបកកើតប្រែតវិញហ្នឹងញោមអញ្ចឹងកំណើតប្រែតសត្វតែអត់មានសម្បត្តិសោយទេអសុរកាយតិរិឆានក៏អត់មានសម្បត្តិសោយដែរណាញោមណាតើដែលឡែកមនុស្សមានមនុស្សខ្លះថ្មីត្បិតតែមកកើតជាមនុស្សប៉ុន្តែបុណ្យវតិចបុណ្យវទូចវាស្ដួលស្ដើងពេកអត់បានសោយសម្បត្តិរបស់មនុស្សទេសម្បត្តិមនុស្សមាន5ទី1រូបសម្បត្តិកើតមកដោយសារកម្លាំងបុណ្យដែលយើងបានកសាងមានធ្វើកឋិនមានធ្វើបុណ្យផ្កាជាដើមទៅកើតមកវាមានរូបល្អមានសម្រស់ស្រស់ស្អាតកើតមកគឺថាក្នុងចំណោមនៃមនុស្សដទៃទៀតវាល្អដូចគេដូចឯងហើយក៏លើសគេលើសឯងយ៉ាងនេះញាតិញោមអត់ចាំបាច់ថែមលេអត់ចាំបាច់ថែមម៉ាកយីអត់ចាំបាច់រឹតបតឹងស្បែកទៅខាត់ស្បែកទៅប្រើណាផលិតផលបកស្បែកបលាត់ស្បែកអីទៀតទេចាំបាច់ទេណោះគឺថាកើតមកសអាលោមស្អាតអត់តោះមកកមមកគ្មានអាកន្ទួលអីបជ្រុយតពីតពីអត់មានគេថាមិនស្អាតបងនឹងនិយាយពីស្បែកអត់មានចាំបាច់ណាទៅថែមចោមទៅថែមបបោមាត់ទៅចាក់ចកាថែមទៅថែមញ៉ាំអត់ទេអត់មានទេអ្នកខ្វះបុណ្យណាស្ទើបុណ្យបុណ្យមានដែរបើស្ទើថែមខ្លះនោះឆ្លោះកញ្ចក់ទៅដូចទាស់ខ្លួនឯងហ្មងញោមញាតិញោមជឿចឹងហ៎មនុស្សខ្លះពេលឈប់មុខកញ្ចក់ដូចទាស់ខ្លួនឯងហ្មងអាថ្ពាល់មានដូចគេចកាមានដូចគេច្រមុះមានដូចគេភ្នែកមានដូចគេត្រចៀកមានដូចគេបបោមាត់មានដូចគេប៉ុន្តែវាទាស់ទាស់ហ្មងឈ្មោះលុយអឺចេះមកទាស់ហ្មងឃើញទាស់ខ្លួនឯងហ្មងអត់ចាំបាច់អ្នកដតេគេមកបង្អាប់ឲ្យទាស់ចិត្តទេឆ្លោះទៅទាស់ខ្លួនឯងមកមើលទៅចំអកក៏ទឹកមើលទៅថ្ពាល់ទៅចេញមកដូចទាស់មកហើយមើលមកចកាឲ្យកពើតទៅហើយដល់ចាំត្រូវអស់លុយថែមណោះញោមណោះចំោះទៅចាក់ទៅដាក់ក្តោខ្លះវាដាក់ក្តោស្អាតបានតែ2 3ខែក្រោយពី2 3ខែក៏លួយចំោះហ្នឹងណោះអើខ្លះបោមាត់ទាស់ចាក់ថែមបោមាត់ចាក់ទៅម្បានស្អាតខ្លះទៅវាទៅជាប្រតិកម្មឆ្នាំរីស្គីទៅ
នឹងនិយាយសើចអើខ្លះទៅមកទៅចកាទាស់ទៅចាក់ថែមចាក់ចាក់ទៅឡងស្ពូហើមហើយដល់ពេលគេអ្នកបនគ្រប់គឺថាខឹងតែឆ្លោះកញ្ចក់មើលក្នុងកញ្ចក់ដូចពេញចិត្តខ្លួនឯងហ្មងណាហើយទាំងអស់ហ្នឹងមិនបានមកពីកំងទេណាញោមណែអ្នកស្អាតស្អាតស្រាប់ហ្នឹងគូក៏បីនឹកឃើញផលបនហើយខំធ្វើបនបន្តទៅបើហើយអ្នកដែលកើតមកវិញអត់ទាស់ខ្លួនឯងហ្នឹងខំប្រឹងធ្វើបនកុំឲ្យវាមានអញ្ចឹងទៀតហើយកុំខឹងលោកណាស់និយាយខឹងលោកបាបទៀតណាខ្ញុំខឹងលោកបងគឺនេះផ្នែកសម្រស់គឺថាបើបនគ្រប់កើតមកឆ្លោះកញ្ចក់ពេញចិត្តខ្លួនឯងស្រឡាញ់ខ្លួនឯងហ្មងខ្ញុំជឿចឹងហ៎បើស្រឡាញ់ខ្លួនឯងតែបនស្ទើរគាត់ទៅដើរកាត់មុខកញ្ចក់ដូចទាស់ខ្លួនឯងនោះទាស់នោះទាស់បើដូរបានវិញចង់ទៅចាក់ពុំថ្មីហ្នឹងបើធ្វើមិនឲ្យបង្កើតវាមានសារ៉េតាមហ្នឹងអស់លុយទៅស៊ីបាយពេលពេលតែពងទាជៀនដល់ពេលអស់រឿងធ្វើសម្រស់អស់លុយប៉ុន្មានអស់វាតាមហ្នឹងអោះរៀងរូវចឹងទៀតតែនេះញាតិញោមរៀងរូវបើគេអ្នកបនគោះគេខឹងតែឈមមុខកញ្ចក់ឃើញរៀងខ្លួនឯងដូចខ្ទេតដូចសំហងមើលតាណាក៏សំតាំងពីក្បាលរហូតដល់ចុងជើងតូចមិនតូចថត់មិនថត់ធំមិនធំស្គមមិនស្គមតាំងពីលើដល់ក្រោមសំទាំងអស់តាំងពីចកេះចកាអង្គញ់មើលទៅដូចសំបងគេក្រោមដល់អ្នកខ្វះបនដូចមើលក្នុងកញ្ចក់ដូចត្រីត្រលត្រីត្រលកព្រិកព្រួអីណាអានឹងខ្វះបនណាស់ណាហើយតិចទេអាត្មាបញ្ជាក់ថាតើអ្នកណាដែលបនពេញហើយស្អាតល្អអ្នកណាគេសម័យព្រះបងគេអត់ចាំបាច់ទៅសម្រក់រៀងថែមណាខ្លះទៅបាទអាមានស៊ីអត់ហ៊ានស៊ីខ្លាចធាត់ពេកដាក់តន់ទៅកម្មខ្លួនឯងវេទនេះដល់គេណាបនគ្រប់មកស៊ីប៉ុណ្ណាដល់ប៉ុណ្ណាបងស៊ីមិនស៊ីហើយដល់អ្នកបនពោះមិនបាច់ដល់ថាស៊ីក៏ហត់ខ្លាំងក៏ធាត់មើលចុះប៉ះបងធាត់ធាត់មួយថ្ងៃ3ពេលគេឲ្យមកគ្រប់ជាតលយៈភាពសរីរៈរាងកាយនិងពលធម្មពលដែលយើងធ្វើកាយនឹងធ្វើអីមួយថ្ងៃ3ពេលគាត់នឹងខំបថយអស់ហ្នឹងពី3ពេលនៅសល់តែមួយពេលហើយអាមួយពេលហ្នឹងចាប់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 ទៀតដល់ហេតុខ្លាំងអាសាច់ជ្រូកសាច់គោល្អល្អមើលទៅម្នងម្នងអត់ហ៊ានទេសក់ចិត្តមកបេះត្រីអាំងខ្លាចធន់ប៉ុន្តែអត់នោះធន់3ថ្ងៃខ្លាំងលោមដល់3ថ្ងៃខ្លាំងលោមចុះអញអត់ស្រកសោះចាំត្រង់អស់ហ៎ក្រុមចាស់ដើមបុនហ្មងអូចាប់ធោះឲ្យទេងហ្នឹងទេលីហិនហោចហើយថ្ងៃខើគេលេងមុនមកទេលេងទេលេងដៀងដាមកចាស់បុនចឹងដល់ធ្វើម៉េចវាធរនឹងវាធ្វើញ៉ែអាហ្នឹងញ៉ៃបដោយ
ហើយខ້ອຍមុនក៏មុនមុនចាប់ពេលមុនទៀតមកទៀតអត់រៀងអាត្មាបាទហើយយ៉ាប់ណា3 4អាទិត្យដោអោបាទហើយអោលោតខានកាត់ពាក់ស្រួលព្រោះរងហើមខ្លាំងតិចព្រឹសអាឡាវក៏ដាច់អារឹសក៏យ៉ាអត់វេនីបាទហើយដាក់មកហាតម្លៃខោអោកាត់អាថ្លៃអាល្អគេហើយបាទអ្នកខ្លះពេលមើលអាតាមឡាយគេអាម្ចាស់គេគេឡាយហ៎អូគេស្លៀកពាក់ដាក់ហូលដាក់ប្រមុំដាក់សម្លៀកបំពាក់នោះមើលទៅស្អាតទៅស្អាតស្អាតស្អាតហើយគេថាអូពេញចិត្តស្អាតហើយគេណាស់ស្អាតគេមកឡាយយើងមើលឲ្យឃើញគេស្អាតឯនេះខំគេថាចង់បានម្លាក់លេខម្លាក់ទីតាំងឯម្លាក់ប្លោះប្លោះប្លោះយកមកពាក់ខំឆ្លាស់ The high plate កើតអាគេស្គមឯធន់គេ52គីឡូឯលេង75អូត្រូវទៀតគីឡូអូត្រូវទៀតណាចោលបើងហ្នឹងអើមែនត្រូវហើយបងហើយចាំឆ្ងល់ឲ្យមិញស្អាតដូចគេអានោះបងខ្វះញោមទៅមិនទៅតាមយថាកម្មញោមទៅទ្រាំទៅប៉ិនថែសុខភាពទៅបានដឹងតែខ្លួនធាត់ឲ្យចេះសម្រោគីឡូខ្លះរស់បានយូរអាត្មាចឹងដែរសម្រោគីឡូណាកាលនៅធាត់ចេះឈឺក្បាលចេះតែវិលមកចេះតែរួយកទៅពេទៅទៅពិនិត្យទៅអាជាតិស្ករក៏រៀងឡើងអាស៊ីតក៏ឡើងអីក៏ឡើងហើយដូចដេកទៅដូចធំក្លិនក្តាមឈូសព្រាយភីមិនដឹងអាពេលរៀបលួនដូចលឺសោកកងអោសំឡេងអាសំឡេងកងអាចារ្យវាយលឺសំមូងមូងសំឡេងខ្លងខែអញ្ចឹងអត់បានទេទៅរូតរកក្លោអញ្ចឹងទេរស់អត់បានយូរស្អាតស្អាតហើយដល់សំខាន់ដល់រស់បានយូរតិចក៏បានក៏តណ្ណាត់មកនិយាយរឿងខ្វះបនណាញោមណាក៏តើគេណាស់មានបនគេហូបស្អីក៏នៅតែប៉ុណ្ណឹងគេស្រស់គេស្អាតមិនសូវមានជំងឺតម្កាត់រូបសម្បត្តិនេះជាសម្បត្តិមួយរបស់មនុស្សណាញោមណាក៏ទី2ភោគៈសម្បត្តិពលគឺទ្រព្យសម្បត្តិសម្រាប់ចាយវាយរស់នៅប្រចាំថ្ងៃក្នុងកំណើតជាមនុស្សទេក៏អ្នកកំណើតជាមនុស្សនេះដែលរស់នៅបានសុខបានល្អប្រសើររីករាយនៅក្នុងលោកនេះវាមានចំណែកនៃទ្រព្យសម្បត្តិមួយដែរណាញោមណាហើយអាការដែលមានទ្រព្យនេះក៏វាមានអាស្រ័យពាក់ព័ន្ធជាមួយនឹងបុណ្យហើយបាបដែរបើយើងអត់ដែរធ្វើទានពីមុនមកទេកើតមកចំតកូលក្រីក្រក្រហើយចង់រលុយរកកក៏មិនបានទៀតអ្នកខ្លះថាក្រមកពីអត់មិនសមហើយបរិរអត់បានផងបានអីសំណញោមណោះណោះបើតែក្រអត់កំណត់បានវាក្រប៉ុន្តែត្រូវដឹងថាមានកំណត់ក៏ដោយបរិរវាមិនបានផងទៅកំណត់អីឥឡូវហ្នឹងអូអានេះវាត្រូវគិតតែអញ្ចឹងទៀតណាញោមណាណែអញ្ចឹងគ្រាន់តែយើងទៅសើគេចុះគេក៏សបោគេក៏សបាយចុះគេក៏គេមានលុយមានកាក់ឯងនេះឈឺរត់តែ200ទៅពេទ្យបានគេនោះ 5-60,000 ដុល្លារមួយយប់គេអត់ខ្វល់អត់កើតទុកឥឡូវវាខុសគ្នាអញ្ចឹងហ៎
គេគេហូបឆ្ងាញ់គេស្លៀកពាក់ល្អស្អាតស្អាតមានឡានមានវិឡាឯងនេះរកតែម៉ូតូកញ្ចាស់មួយជិះមិនបានមានតែម៉ូតូកញ្ចាស់ហើយខូចអត់លុយធ្វើទៀតអីនេះវានៅមានតែអញ្ចឹងទៀតវាមានកម្រិតអញ្ចឹងទៅទៀតតែញោមបាទបាទអញ្ចឹងការដែលយើងកើតមកក្នុងកំណើតមនុស្សហើយមាននៅទ្រព្យសម្បត្តិច្រើនស្ដុកស្ដំឬក៏សម្រាប់ដោះស្រាយជីវភាពប្រើប្រាស់សំលមមអាចប្រព្រឹត្តទៅបានក៏ជាសម្បត្តិមនុស្សដែលបានមកពីផលបុណ្យដែរបរិវារសម្បត្តិកើតមកមានញាតិមានបងប្អូនច្រើនណាស់ខ្លះកើតមកអត់ទេគ្មានញាតិគ្មានសន្តានអីទេទូលឯងឯងរស់នៅខ្លះរហូតដល់ទៅម្ដងម្ដាយណាឪពុកណាក៏មានដែរណាញោមណាបាទអញ្ចឹងយើងកើតមកមានញាតិមានបងមានប្អូនរស់នៅជួបជុំសប្បាយសើចក្អាក់ក្អាយជាមួយគ្នាទៅណាមកណាមានគេគោរពមានគេស្រឡាញ់មានគេរាប់អានក៏ជាសម្បត្តិរបស់មនុស្សមួយដែរទី4បញ្ញាសម្បត្តិកើតមកជាមនុស្សមានបញ្ញាឆ្លៀវឆ្លៀសគិតការងារអ្វីលៃផ្លូវណាក៏ចេះតែចេញក៏ចេះតែរួចទៅដាក់ខ្វះបន់កើតមកមីមឺមីមឺងួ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 មិនទេណាស់ញោមណាស់ខ្លះកើតមកក៏នេះខ្វះបញ្ញាគឺចឹងបងរៀនស្អីក៏មិនកើតគិតល្អអីមិនក៏មិនបានខ្លះទៅល្ងងរស់នៅងាប់តែគេបោកមកណាស់ញោមណាស់រូនដងគេបោកគេនិយាយស្អីគឺទៅជឿស្អីគឺទៅជឿងាកទៅទៅជឿអត់ចេះគិតមុខក្រោយរាក់ជ្រៅវែងឆ្ងាយខុសត្រូវគួមិនគួយ៉ាងម៉េចអើមានគេដឹងទៅជឿទៀតទៅហ្នឹងមកបែកចឹងទៅខ្វះអាហ្នឹងខ្វះសម្បត្តិមួយទៅណាញោមហ៎ទៅខ្វះសម្បត្តិបញ្ញាមួយដែរទៅមួយទៀតគឺយុសសម្បត្តិណែ5កើតមកមានទ្រព្យសម្បត្តិមានរូបសម្បត្តិល្អហើយមានបរិវារច្រើនហើយគេមានយសស័ក្តិឋានៈតួនាទីខ្ពង់ខ្ពស់នឹងទៅទៀតអញ្ចឹងទាំងអស់នេះជាសម្បត្តិរបស់មនុស្ស5យ៉ាងរូបសម្បត្តិលោកបានឯងញាតិញោមភោគសម្បត្តិទី2បរិវារសម្បត្តិទី3បញ្ញាសម្បត្តិទី4យសស័ក្តិសម្បត្តិទី5អញ្ចឹងសម្បត្តិរបស់មនុស្សមាន5យ៉ាងហ្នឹងពេលអាចារ្យឲ្យពោសាធុឲ្យលឿនបន្តិចណាញោមណាញាតិញោមបើអ្នកដែលកើតមកជាមនុស្សបរិបូរដោយសម្បត្តិទាំង5នេះនិយាយវិសាខាញោមសម្បត្តិទាំង5ហ្នឹងរូបសម្បត្តិជាបញ្ញបត្តិកល្យាណីភោគសម្បត្តិនាងជាកូនមហាសទ្ធីឃើញទេមានទ្រព្យសម្បត្តិច្រើនស្ដុកស្ដម្ភឲ្យទៀនមិនចេះអស់តណាមកណាគេបូជាទៀនយសស័កសម្បត្តិមានកិត្តិយសគេឈ្មោះល្បីល្បាញបរិវារសម្បត្តិមានញាតិច្រើនក៏កូន20 20អាកូន20សិតតែ20កូនថែមទៀតបើបញ្ញាសម្បត្តិនាងឆ្លៀវឆ្លៀសប៉ិនប្រសប់វៃឆ្លាតចេះគិតចេះឆ្នៃចេះប្រឌិតរឿងល្អល្អច្រើននឹងនិយាយវិសាខាចេះហេតុអីបានសម្បត្តិនឹងអានាងធ្វើបន់ល្អធ្វើបន់ស្អាតរបស់នេះញាតិញោមបើជាបុគ្គលមានបញ្ញាជាអ្នកឲ្យទានដល់ប្រសើររមែងមានកិត្តិយសមានកេរ្តិ៍ឈ្មោះក៏ប្រសើរទៅតាមនឹងអញ្ចឹងធ្វើបន់អញ្ចឹងណាញោមណាបើសម្បត្តិទេព្តាមានសម្បត្តិទឹក10
ម្បាច់រៀបរាប់ទេឲ្យព្រះនិព្វានមានតែមួយគឺអេកន្តបរមសុខអ្វីដែលចង់និយាយរំលឹកដល់ញាតិញោមគឺញាតិញោមត្រូវដឹងថាដំណើររបស់យើងសុទ្ធតែត្រូវការបន្តទៅទៀតពាក្យថាបន្តប្រែថាគួរកប់3បំពេញពីព្រោះអីទីមួយគ្មាននរណាមួយទាន់មានបន្តគ្រប់ទេអត់ទាន់គ្រប់ទេនៅខ្វះបន្តច្រើនណាស់ទី2បានជាបន្តដែលគួរកប់3បំពេញពីព្រោះសេចក្តីប្រាថ្នានិងអ្វីដែលល្អល្អដែលយើងពេញចិត្តចង់បានវាសុទ្ធតែសម្រេចមកពីបន្តបើអត់មានបន្តជួយឧបត្ថម្ភមានបន្តជួយកម្មពីទេយើងអត់បានទេតើបានអីញាតិញោមមួយទៀតបានជាត្រូវបំពេញបន្តពីព្រោះថាកំណើទៅមុខរបស់យើងសុទ្ធតែជាអ្នកមិនចង់ទៅកាន់ទុគតិភពទេម្នាក់ម្នាក់សុទ្ធតែស្លាប់ទៅចង់ទៅកាត់សុគតិភពប៉ុន្តែបើខ្វះបន្តក៏មិនបានសុគតិភពដែរតើបានអីញាតិញោមមួយទៀតគឺសេចក្តីសុខក្នុងកំណើតក្នុងភពនីមួយនីមួយណាក៏ចង់បានសេចក្តីសុខដែរតែត្រូវដឹងថាសេចក្តីសុខដែលជាទីប្រាថ្នាជាទីត្រេកអររីករាយរបស់មនុស្សយើងរបស់កំណើតផ្សេងផ្សេងទៀតបើខ្វះបុណ្យក៏អត់បានសុខដែរទើបព្រះអង្គទ្រង់ត្រាស់សម្ដែងថាបញ្ញាញ្ជេបុរិសោកយិរាកយិរាថេណាំងបុណបុណាំងតមហិឆន្ទាំងកយិរាថសុខោបញ្ញាសាអុជាយោបរោះស្ត្រីគួកប3ធ្វើនៅបន់គួកប3ធ្វើនៅបន់នោះឲ្យរឿយរឿយហើយធ្វើនៅសេចក្តីពេញចិត្តនៅក្នុងបន់នោះកិរិយាសន្សំបន់រមែងនាំមកនៅសេចក្តីសោយើងចង់ឲ្យម្ដាយឲ្យឪពុកយើងដែលចែកឋានទៅ100ថ្ងៃឬក៏5ឆ្នាំឬក៏យូរជាងនឹងទៅឲ្យគាត់បានសុខនៅក្នុងកំណើតដតៃទៀតទើបយើងខំធ្វើបន់ទៅទៅបញ្ជូនទៅដូចក្នុងឱកាសនេះអញ្ចឹងអនុមោទនាបានហើយសាធុចប់ហើយនឹងប៉ុណ្ណឹងចោះណាញាតិញោមណាការសម